តារាចម្រៀងមានសុខសោភាបង្ហាញអំពីហេតុផលដែលខ្លួនសម្រេចចិត្តចាក់ចេញពីផលិតកម្មរៀមក្រោយជ្រកកោននៅក្នុងផលិតកម្មនេះបាន2ឆ្នាំស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈបាទកាលពីចុងឆ្នាំ2020កន្លងទៅមហាជនដែលជាអ្នកគាំទ្រកម្ពុជាតារាចម្រៀងមានសុខសោភាមានការភ្ញាក់ផ្អើលម្ដងរួចមកហើយក្រោយពីអ្នកនាងបានប្រកាសចាក់ចេញពីផលិតកម្មថោនដែលធ្លាប់ជ្រកកោនអស់រយៈពេល10ឆ្នាំនិងបានបោះជំហានឈានចូលផលិតកម្មរៀមជាផ្លូវការនៅដើមឆ្នាំ2021ផងដែរបាត់ក្រោយពីបានចុះកងត្រាជាមួយនឹងផលិតកម្មរៀមមេសុកសោភាក៏បានចេញបទចម្រៀងល្បីៗជាបន្តបន្ទាប់ហើយបានបើកអាជីវកម្មមេសុកសោភាសម្រាប់ធម្មជាតិទៀតផងយ៉ាងណាមិញកាលពីចុងខែមករាឆ្នាំ2023កន្លងទៅតារាចម្រៀងមេសុកសោភាក៏បានបើកអាជីវកម្មថ្មីមួយទៀតដោយអ្នកនាងបានសម្ពោធ franchise ផលិតផលផ្ទាល់ខ្លួនដែលជាលេលៀបខ្លួនដែលមានឈ្មោះថា My Only One Body Lotion Plus Collagen ដោយទទួលបានការគាំទ្រនិងការចូលរួមអបអរសាទរយ៉ាងច្រើនពីសំណាក់មហាជនបាត់ក្រោយពីសម្ពោធផលិតផលលេលៀបខ្លួននេះហើយអ្នកនាងមេសុកសោភាក៏បានប្រកាសដំណឹងចាក់ចេញពីផលិតកម្មរៀមនិងហាងមេសុកសោភាសម្រាប់ធម្មជាតិស្របគ្នាផងដែរដែលធ្វើឲ្យមហាជនកាន់តែមានការភ្ញាក់ផ្អើលជាថ្មីម្ដងទៀតតាមរយៈការផ្ដល់បទសម្ភាសជាមួយនឹងសារព័ត៌មានក្នុងស្រុកមួយតារាចម្រៀងមេសុកសោភាបានប្រាប់ឲ្យដឹងថាការចាក់ចេញពីផលិតកម្មរៀមនេះគឺមិនមានបញ្ហាអ្វីនោះទេដោយសារតែផលិតកម្មរៀមចង់ផ្ដោតសំខាន់ទៅលើខ្សែភាពយន្តហើយអ្នកនាងក៏ពុំសូវមានពេលវេលាដោយមានបទចម្រៀងត្រូវត្រៀមចេញជាច្រើនផងនោះជាងនេះទៅទៀតដោយអ្នកនាងមានអារម្មណ៍ថាហត់ដូច្នេះចង់សម្រាកដកឃ្លានិងធ្វើអ្វីដោយសន្សឹមខ្លួនឯងវិញម្ដងបាទតារាចម្រៀងមានសុខសោភាបាននិយាយបន្តទៀតថាបើទោះបីជាបានចាក់ចេញពីផលិតកម្មរៀមនិងមិនជ្រកកោនក្នុងផលិតកម្មណាមួយនៅឡើយតែនៅឆ្នាំ2023នេះអ្នកនាងនឹងត្រៀមចេញមីនីអាល់ប៊ុមដោយស្ថិតក្រោមផលិតកម្មរបស់ស្វាមីរបស់អ្នកនាងគឺផលិតកម្ម Camtrack Music លើសពីនោះអ្នកនាងក៏មិនទាន់សម្លឹងឃើញផលិតកម្មណាមួយបន្តនៅឡើយនោះទេបើទោះជាមានផលិតកម្មធំៗជាច្រើនបានសម្លឹងមកលើរូបអ្នកនាងក៏ដោយពលគឺនាងចង់មកពង្រឹងមុខជំនួញផ្ទាល់ខ្លួនឲ្យរឹងមាំសិនបាទសម្រាប់ព័ត៌មាននេះដែរបាទប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាគឺតាក់ទងជាមួយនឹងតារាចម្រៀងមេសុកសោភាបាទថ្មីនេះគឺតារាចម្រៀងរូបនេះបានធ្វើឲ្យទស្សនិកជនក៏ដូចជាអ្នកគាំទ្ររបស់ខ្លួនមានការភ្ញាក់ផ្អើលបន្តទៀតហើយដោយសារតែនាងបានសម្រេចចិត្តចាក់ចេញពីផលិតកម្មរៀមជាផ្លូវការហើយបន្ទាប់ពីជ្រកកោននៅក្នុងផលិតកម្មនេះអស់រយៈពេល2ឆ្នាំបាទក្រោយការចាក់ចេញនេះតារាចម្រៀងមេសុកសោភាក៏បានបង្ហាញប្រាប់អំពីមូលហេតុដែលខ្លួនសម្រេចចិត្តចាក់ចេញពីផលិតកម្មមួយនេះផងដែរដោយតារាចម្រៀងរូបនេះបានប្រាប់ហេតុផលថាខ្លួនចង់ធ្វើអ្វីសន្សឹមដោយខ្លួនឯងវិញម្ដងហើយក៏ចង់បាត់សម្រាកខ្លះដោយមានអារម្មណ៍ថាហត់និងម្យ៉ាងទៀតផលិតកម្មរៀមគឺចង់ផ្ដោតសំខាន់ទៅលើការផលិតខ្សែភាពយន្តជាងការផលិតបទចម្រៀងបាទនេះគឺជាមូលហេតុដែលតារាចម្រៀងរូបនេះសម្រេចចិត្តចាក់ចេញពីផលិតកម្មបាទរៀមជាផ្លូវការផងដែរបាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគោរពជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ